ក្រពះពោះវៀនញ៉ាំមិនបានគេមិនបានចុកឆ្អល់ចាកុំភ្លេចណាជាមួយនឹងផលិតផលកូនខ្មែរយើងចាសញ្ញាក្រូចឆ្មាម្សៅពេពេបងប្អូនឯកទេសជួយសម្រួលដល់បញ្ហាក្រពះពោះវៀនចុកឆ្អល់ភើជូរឬក៏រលាកដំបៅរ៉ាំរ៉ៃតែម្ដងចា ឆ្នាំនេះខ្ញុំឈ្ងុយឈ្ងុយឲ្យឆ្ងាញ់ទៀតស្រួលលេបដាក់ទឹកមកដូចមានជាតិមកក្នុងខ្លួនណា ចំប្រហើឆ្ងាញ់ ចា ដាក់ទៅដឹងថាមានជាតិឆ្ងាញ់ហ្មងជាហ្នឹងហ្មង ចា កាពះខ្ញុំនឹងវាចេះតែភើបាយរួចទៅចេះតែភើភើនឹងបាយជាជិត10ឆ្នាំហើយពេទ្យគេថាលាកកកាពះ អ្នកកកាពះដែរ បាទបាទកន្លែងញ៉ាំផលិតផលសញ្ញាក្រូចឆ្មាហ្នឹងខ្ញុំសាកដំបង2កំប៉ុង អូ ដល់2កំប៉ុងទៅវាបាត់ភើខ្ញុំគាត់ទៅដាក់2កំប៉ុងទៀត វាឆ្អកគឺឆ្អកខ្លាំងហ្មងឆ្អកខ្លាំងបាទប៉ះពាល់ការងារច្រើនភាសាងាយឆ្អកងាយឆ្អកអាហារប៉ុននេះគឺគេស្គាល់ច្រើនអញ្ចឹងបើថាគេប្រើត្រូវប្រើត្រូវអញ្ចឹងណាបាទគេអញ្ចឹងសាក់ជាវមកប្រើអញ្ចឹងទៅប្រើអស់3កំប៉ុងនិយាយទៅជឿបងភាសាខ្ញុំប្រើផ្ទាល់អញ្ចឹងណានិយាយទៅប្រើត្រូវប្រើត្រូវហ្មង។